បានលុយពី Facebook បានអីអួតហើយតែបានបានស្ងាត់ស្ងាត់ទៅថៃ ហើយមានដូចអញអត់ហ៎អីមកសូយកមកសូនេះមើលអំឡាញ់ មិនយ៉ាងណានុនជីវិតនេះស្ងាត់ទេហ៎ថ្ងៃនេះចុងខែទៀតតើមិនអត់ឃើញផុសបានលុយពី page អី100ជាងអីដូចកាលខែមុនទៀតទៅ សង្ស័យដឺសង្ស័យដាច់រលៃបានទៀតហើយដឺ គេវាយតែគេខូច អីចឹងបើថាគ្មានអ្វីទៀងទាត់ទេណាចាំថាបានលុយពី page អីស្ងាត់ស្ងាត់ទៅមើលឯងឯងដែរ show ប៉ុណ្ណឹងហ្នឹងហើយដល់ស្អីកន្លងមកក៏លែងបានវិញដែរ ចង់និយាយថាកម្មមកបងប្អូនអើយពេកខ្ញុំហ៎អឺរកលុយបានរាប់ឆ្នាំហើយប៉ុន្តែខែណាវាត្រូវអត់ទៅក៏អត់ទៅខែណាដាច់ក៏វាដាច់ទៅខែណាបានក៏បានទៅហើយមួយវិញទៀតឥឡូវមិនដឹងមិនទេកាលពីមុនអឺ follow តិច view រៀងតិចបានលុយនេះរៀងគ្រាន់បើតែតាំងពីចាប់ផ្ដើម update ថ្មីឬក៏បើកឲ្យរកលុយបានថ្មីវិញហ្នឹងគឺបានតិចដល់ហើយប៉ុន្តែអត់ថ្មីទេបងប្អូនសម្រាប់ខ្ញុំខ្ញុំអត់ mind ទៅលើរឿងការរកលុយពី Facebook ហ្នឹងទេសំខាន់ធ្វើវីដេអូសម្រាប់ឲ្យបងប្អូនយើងបានទស្សនាជាពិសេសបាន promote តន្ត្រី Mr. Hey របស់ខ្ញុំចឹងទៅហើយឆ្លៀតកាលនេះក៏សូមលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាដែរដែលកំពុងតែចាប់អារម្មណ៍ជាមួយនឹងវិស័យ MMO ការរកលុយពី Facebook តាមរយៈអីគេឥឡូវ tool content monetize ចឹងណាបងប្អូនចឹងសូមលើកទឹកចិត្តបងប្អូនកុំផ្ដោតទៅលើរឿងបានលុយពី view ឬក៏ពីអីហ្នឹងពេកអ្វីដែលសំខាន់បងប្អូនត្រូវប្រឹងប្រែងធ្វើវីដេអូឲ្យល្អមើលឲ្យតាក់ទាញដើម្បីឲ្យបងប្អូនយើងគាត់មើលទៅគាត់មានអារម្មណ៍ថាចូលចិត្តមើលហើយគាត់ជួយគាំទ្រវីដេអូយើងជួយ like ជា share ចឹងទៅអារឿងលុយ view វាបានមកតាមក្រោយទេហើយខ្ញុំមិនមែនជាបុគ្គលជោគជ័យនៅលើវិស័យអីគេ social media ឬក៏ MMO ហ្នឹងទេបងប្អូនខ្ញុំធ្វើបង្ហោះអីសាមញ្ញសាមញ្ញដូចតែបងប្អូនយើងចឹងប៉ុន្តែយើងខិតខំប្រឹងប្រែងធ្វើអ្វីដែលល្អត្រឹមត្រូវមិនមែនដើម្បីតែចង់បាន view ទៅធ្វើវីដេអូបំពោសង្គមឬក៏អសិលធម៌ផ្សេងៗទេចឹងយើងប្រឹងប្រែងធ្វើវីដេអូល្អៗទាំងអស់គ្នាដើម្បីចែករំលែកឲ្យបងប្អូនយើងបានមើលនិងកំសាន្តដោយរីករាយមិនមានការផលប៉ះពាល់ទៅលើនរណាទេចឹងខ្ញុំអត់មានអីទេមានតែជូនពរបងប្អូនទាំងអស់គ្នាសូមឲ្យជោគជ័យទាំងអស់គ្នាអរគុណ។